ជាតំណាងដល់ល្អសម្រាប់វិស័យអចលនទ្រព្យនិងវិស័យសិល្បៈរបស់កម្ពុជាក្រោយពីតារាសម្ដែងដល់ល្បីរបស់ប្រទេសសិង្ហបុរីពីឌួងគឺលោកអធរិនឆៅនិងកញ្ញាដុនយូបានសម្រេចចិត្តដាក់ទុនវិនិយោគនៅលើវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាការប្រកាសបែបនេះហើយបានធ្វើឡើងបាទគឺតាមរយៈសន្ទរកថាស្វាគមន៍របស់លោក រយ៉ាន់អងជិងមិញដែលជាតំណាងក្រុមហ៊ុនរយ៉ាល់ហុងតៃហួតវ៉ាន់អេកូលីមីតិដបន្ថែមពីលើនេះតារាសម្ដែងសង្ហបុរីពីររូបនេះគឺបានបង្ហាញពីគោលបំណងសំខាន់សំខាន់តាមរយៈនៅសាព័ត៌មានBTV ថាបន្ទាប់ពីស្ថានភាពកូវីដបានធូរស្រាលបាននឹងបើកប្រទេសឡើងវិញធ្វើឲ្យកម្ពុជាបានផ្ដើមស្ដារសេដ្ឋកិច្ចហើយអ្វីដែលសំខាន់ជាងនេះតារាទាំងពីររូបនេះនឹងនាំយកនូវភាពស្រស់ស្អាតការអភិវឌ្ឍរីកចម្រើនរបស់ប្រទេសកម
We love Cambodia. បាទសម្រាប់ការធ្វើដំណើរមកប្រទេសកម្ពុជាពេលនេះគឺអ្វីដែលសំខាន់គឺបាទអ្វីដែលសំខាន់គឺគាត់ចង់មកមើលប្រទេសកម្ពុជាបន្ទាប់ពី COVID បានបិទបញ្ចប់ហើយអានេះជាទិសដៅទី1ទិសដៅទី2គាត់ចង់មកមើលការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាដូចជាទីក្រុងភ្នំពេញដែលគាត់ខានមកយូរហើយទី3គាត់មកមើល Royal Platinum ដែលជាប្រជិច្ចរបស់គម្រោងរបស់ប្រទេសសិង្ហបុរីដែលមានគាត់មានមិត្តភក្តិគាត់គឺ Ryan អង្គគាត់មានមិត្តភក្តិគាត់សម្រាប់ដឹកនាំមកអញ្ចឹងទៅគាត់នាំមកមើលខុនដូដែលល្អជាងគេនៅក្នុងតំបន់ទួលគោកហើយមួយទៀតគោលបំណងទី4គឺគាត់មកនេះគឺគាត់ចង់យកនៅព័ត៌មានទាំង lain នៅក្នុងប្រទេសកម្ពុជាដើម្បីផ្សាយបន្តទៅប្រទេសដើម្បីផ្សាយបន្តទៅប្រជាជនសិង្ហបុរីទាំងអស់នៅប្រទេសសិង្ហបុរីដើម្បីឲ្យដឹងថាការអភិវឌ្ឍនៅក្នុងស្រុកខ្មែរហ្នឹងតើវាមានការអភិវឌ្ឍបែបណាបាទហើយគាត់ក៏មានជា platform សម្រាប់ live stream អំពីប្រទេសកម្ពុជាផ្សាយទៅកាន់ប្រទេសសិង្ហបុរីដើម្បីឲ្យប្រជាជនសិង្ហបុរីចាប់អារម្មណ៍ជាមួយនឹងប្រទេសកម្ពុជាយើងបាទ lovely occasion in the beautiful country of Cambodia សម្រាប់តារាសម្ដែងប្រុស Terence Chow ក៏បានបង្ហើបផងដែរថាការដែលមកដល់កម្ពុជាលើកនេះគឺមិនមែនជាលើកទី1នោះទេសម្រាប់បាទប៉ុន្តែសម្រាប់ការមកដល់លោកកម្ពុជាហាក់ប្រែទៅជាប្រទេសផ្សេងត្រឹមតែរយៈពេលខ្លីដែលធ្វើឲ្យលោកនឹកស្មានមិនដល់ហើយកាន់តែធ្វើឲ្យលោកបានគិតថាសម្រាប់វិនិយោគទៅលើវិស័យចលនទ្រព្យនៅកម្ពុជានេះគឺពិតជាមិនខុសនោះទេលោកបានបន្ថែមថាកាលពីពេលដែលលោកបានទៅមកដល់ប្រមាណឆ្នាំមុនគឺតាមដងផ្លូវគឺមានសម្រាមហើយក៏មិនសូវមានអាគារខ្ពស់ខ្ពស់ដោយពេលបច្ចុប្បន្នប៉ុន្តែនៅពេលនេះចរាចរតាមដងផ្លូវគឺមានសណ្ដាប់ធ្នាប់និងមិនមានសម្រាមហើយជាពិសេសគឺការអភិវឌ្ឍនេះតាមម្ដងងាកមកវិស័យសិល្បៈវិញលោកក៏បានប្រាប់ផងដែរថាលោកពិតជាចង់ចូលរួមសម្ដែងជាមួយនឹងសិល្បករខ្មែរខ្លាំងណាស់ហើយលោកបើកទទួលស្វាគមន៍គ្រប់ផលិតករខ្មែរឬក៏សិល្បករខ្មែរនៅក្នុងការអញ្ជើញគាត់សម្ដែងជាមួយប៉ុន្តែជាដំបូងលោកចង់សិក្សាពីសិល្បៈនៅកម្ពុជាជាមុនសិនទាំងការរស់នៅការនិយាយស្ដីការទទួលទាននៅក្នុងទទួលទានអាហារនៅក្នុងតំបន់ដើម្បីមានភាពងាយស្រួលក្នុងការសហការគ្នាថតខ្សែភាពយន្ត We talk about investment it's not just Cambodia anything that makes money we are interested សម្រាប់គាត់គាត់ថាកន្លែងណាក៏ដោយឲ្យតែមានការវិនិយោគគឺគាត់សប្បាយចិត្តនឹងវិនិយោគដូចជាប្រទេសកម្ពុជាយើងអញ្ចឹងគាត់បានទិញខុនដូនៅក្នុងប្រទេសកម្ពុជាបានន័យថាគាត់ invest នៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងអ្វីដែលរឿងបន្ទាប់ហ្នឹងគឺគាត់ត្រូវរៀនភាសាខ្មែរដើម្បីថាត្រូវធ្វើម៉េចដើម្បីឲ្យគាត់ cooperate ជាមួយនឹងតារាស្រុកខ្មែរដើម្បីធ្វើការផលិតជាភាពយន្តឬក៏ផលិតជាខ្សែបទចម្រៀងឲ្យផ្សេងផ្សេងក្នុងជាន់ corporation រវាងប្រជាជនកម្ពុជាតួរបស់កម្ពុជាហើយនិងតួរបស់ប្រទេសសហបុរីបាទហើយអ្វីដែលគាត់ចង់មួយទៀតហ្នឹងគឺថាដោយសារតែនៅក្នុងស្រុកខ្មែរហ្នឹងគឺប្រជាជនយើងហ្នឹងគឺសុទ្ធតែរុះរាយរាក់ទាក់អញ្ចឹងគាត់ក៏ចង់ធ្វើការចង់សហការចង់ join បើថាធ្វើការសម្ដែងរួមគ្នាជាមួយនឹងតួនៅក្នុងប្រទេសកម្ពុជាយើងដែរបាទWe have a lot of respect for all your works, okay?
អំឡុងពេលស្នាក់នៅកម្ពុជាជិតមួយសប្តាហ៍កាលពីថ្ងៃទី14ខែកុម្ភៈទិវានៃក្តីស្រឡាញ់តារាសង្ហបុរី2រូបក៏បានធ្វើដំណើរកំសាន្តទៅកាន់ខេត្តកោះកុងដោយនាំយកសម្ភារៈសិក្សាមួយចំនួនទៅចែកជូនសិស្សានុសិស្សរស់នៅលើកោះនិងបានចែករំលែកក្តីស្រឡាញ់រវាងប្រជាជនសង្ហបុរីជាមួយប្រជាជនកម្ពុជាដែលនេះបញ្ជាក់ឲ្យឃើញពីតម្លៃនៃសន្តិភាពហើយគ្មាននរណាចង់ទៅវិនិយោគនៅប្រទេសកំពុងចលាចលឬក៏សង្គ្រាមនោះទេប្រទេសដែលមានសន្តិភាពពេញលេញជាគោលដៅរបស់អ្នកវិនិយោគស្របទៅនឹងអនុសាសន៍របស់សម្តេចតេជោនាយករដ្ឋមន្ត្រីតែងលើកឡើងថាគ្មានសន្តិភាពគ្មានការអភិវឌ្ឍគ្មានសន្តិភាពគ្មានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យបាទអញ្ចឹងនេះជាអ្វីដែលយើងបានឃើញថាជាតិសាសន៍ដតីប្រទេសដតីគេកំពុងមើលបាទមកក្នុងកម្ពុជារបស់យើងនៅក្នុងកិច្ចការងារមួយដែលបើនិយាយអំពីការរកទទួលទានវិញក្នុងឱកាសនេះបាទជាឱកាសមានឱកាសប្រាក់របស់គេហើយបាទអញ្ចឹងគេកំពុងតែបញ្ញាប់បញ្ញាប្រជែងគ្នាចូលមកក្នុងប្រទេសកម្ពុជាយើងដែលយើងនឹងជាប្រទេសមួយទទួលផលប្រយោជន៍ពីគេទាំងអស់នោះបាទអ្វីដែលសំខាន់យើងត្រូវកិច្ចការងាររបស់យើងបន្តថែរក្សានៅអ្វីដែលយើងកំពុងតែមានស្រាប់ហើយចូលរួមសហការជាមួយគេឲ្យបានល្អប្រទេសយើងនឹងមានការអភិវឌ្ឍរីកចម្រើនផលប្រយោជន៍ទាំងអស់នឹងទទួលបានទៅលើប្រជាជនទូទាំងប្រទេសចា